ៅឆ្ងាយឆ្ងាយបងខ្លាំងណាសូមបីឱកាសក៏លែងបានឃើញមុខអូនទៅបាត់ហើយសូមអូនមានក្តីសោកបងវិញជួបទុក្ខព្រោះតែបាត់មុខពុំងារឃ្លាតកាយគេថាណៃចិត្តវាជាការពិតគ្រឿងយើងណាពុំងារអូនថាទៅមួយខែរួចត្រឡប់មកជួបគ្នាតែពេលនេះពុំងារមិនវើមកវិញទៀតឡើយចង់ចានចេញចំណែកបងវិញបានត្រឹមយំសោកាចង់ខរាប់តែមិនដឹងខតាមណាព្រោះជីវ៉ាអូនបានប្លុកបងអស់ហើយនឹងបានត្រឹមយំអង្គុយសមលឹងអត់ប្រលឹងខោអាវអូននៅពេញផ្ទះយើងហើបានត្រឹមយំសោកាចង់ខរាប់តែមិនដឹងខតាមណាព្រោះជីវ៉ាអូនបានប្លុកបងអស់ហើយនឹងបានត្រឹមយំអង្គុយសមលឹងរូបថតប្រលឹងខោអាវអូននៅពេញផ្ទះយើងហើយអើយមកបងទៅបានហើយសូមបង
ายสออุ่นวิ่งจูบตุ้งปรุตายบัดมกอมงีคลีดอายเกทานายจันวิชีกาปัดเรื่องยังหน้าปมงีมองทาเตยมุยคายรุยตรอลอมมกชุบนี้เป็นอีปุ่มนี้มันเว้ยมาควินดีไหลไอ้นาปีสัญญามองทาเว้ยมองเว้ยมองจุกสนายปองก็ห้องปลูบองจองจาจอมนายโอนวิ่งมาตรมยุมสอกาจองขอรอกตายมันนั่งขอตามนาบรูจีวามองบ้านปลอกโอนอหายนั่งบ้านตรมยุมองตุยสอมลึงลูกทอดรอลึงขอบนในปิ้งเตี้ยยังหายมันห้ามเปิ้มันคอดเพลย์มันหนุ่มขบอด
មនុស្សល្បិចច្រើនមិនចេះចប់ទោះយល់សពក៏មិនចង់ឃើញមុខមានស្នេហាជួបតែមនុស្សសំបានស្ទើរបែកឆ្វេងហើយខ្ញុំមិនចង់យំមិនចង់យំដោយសារមនុស្សក្បត់ទេលើលោកនេះមនុស្សស្មោះទេណាអូឬក៏នៅមនុស្សចេះតែក្បត់ស្នេហ៍មិនចង់ជួបទេខ្លាចហើយរឿងស្នេហ៍ជួបមនុស្សសំដែរចង់ទៅណាទៅទៅមិនហាមពើមិនខត់ភ្លើមនុស្សក្បត់មនុស្សល្បិចច្រើនមិនចេះចប់ទោះយល់សពក៏មិនចង់ឃើញមុខមានស្នេហាជួបតែមនុស្សសំវិញហើយខ្ញុំមិនចង់យំមិនចង់យំដោយសារមនុស្សក្បត់ទេលើលោកនេះមនុស្សស្មោះទេណាអូឬក៏នៅមនុស្សចេះតែក្បត់ស្នេហ៍មិនចង់ជួបទេខ្លាចហើយរឿងស្នេហ៍ជួបមនុស្សសំដែរស្នេហាជួបតែមនុស្សសំដែរស្ទើរបែកឆ្វេងហើយខ្ញុំមិនចង់យំមិនចង់យំដោយសារមនុស្សក្បត់ទេដោយសារមនុស្សក្បត់ទេលើលោកនេះមនុស្សស្មោះទេណាអូឬក៏នៅមនុស្សចេះតែក្បត់ស្នេហ៍មិនចង់ជួបទេខ្លាចហើយរឿងស្នេហ៍ជួបមនុស្សសំដែរបត់ដែរមិនបាច់ទេសំដែងធ្វើកំសត់បងចង់ទៅណាទៅទៅមិនហាមពើមិនខត់ផ្លូវមនុស្សក្បត់មនុស្សល្បិចច្រើនមិនចេញចប់ទួយោសំក៏មិនចង់ឃើញមុខ
មិនចង់យំដោយសារមនុស្សក្បត់ទេលើលោកនេះមនុស្សស្មោះទៅណាអូឬក៏នៅមនុស្សចេះតែក្បត់ស្នេហ៍មិនចង់ជួបទេខ្លាចហើយរឿងស្នេហ៍ជួបមនុស្សគាត់ផ្លើមនុស្សក្បត់មនុស្សល្បិចច្រើនមិនចេញចប់តួយល់សពក៏មិនចង់ឃើញមុខមានស្នេហាជួបតែមនុស្សសពតែស្ទើរបែកឆ្វេងហើយខ្ញុំមិនចង់សាមនុស្សក្បត់ទេលើលោកនេះមនុស្សស្មោះទៅណាអូឬក៏នៅមនុស្សចេះតែក្បត់ស្នេហ៍មិនចង់ជួបទេខ្លាចហើយរឿងស្នេហ៍ជួបមនុស្សសំដែរមានស្នេហ៍ហាជួបតែមនុស្សសំដែរស្ទើរបែកឆ្វេងហើយខ្ញុំមិនចង់យំមិនចង់យំដោយសារមនុស្សក្បត់ទេលើលោកនេះមនុស្សស្មោះទៅណាអូឬក៏នៅមនុស្សចេះតែក្បត់ស្នេហ៍មិនចង់ជួបទេខ្លាចហើយរឿងស្នេហ៍ជួបមនុស្សទៅណាណាអូនសំឡាញ់កុំចាចេញចោលបងអីអូនគួកិនដល់ថ្ងៃយើងជួបគ្នាដំបូងអនុសាសន៍យើងសាងមិនដេចផ្លិចលឿនម្លេះអូនបងចាំក្នុងបេះដូងគ្មានថ្ងៃផ្លិចឡើយឯណាទៅពៀសសន្យាអូនប្រាំថាស្មោពេលនេះអូនប្រែភ្លេចអស់អូនយកពៀងស្មងបាត់ទៅណាពេ
លនេះឈឺស្ទើរខ្សែប្រាណទឹកភ្នែកយោចាំរលអនុសាចុងក្រោយយើងគ្មានវាសនាលែងបានក្បែរអូនទីទេពេលនេះបែកគ្នាហើយមិនដឹកឡើយនៅនឹកគេខំរៀនបំភ្លេចដែរតែបំភ្លេចមិនបានការចងចាំទាំងអគឺជាការរំខានបើបំភ្លេចមិនបានរឹកធ្វើឲ្យយើងឈឺចាប់អាយណាទៅពីសូមញ៉ាបងប្រាប់
អើស្មោពេលនេះបងត្រៃភ្លេងអបងយកពីស្មោបតេណាពេលនេះជាស្ទើរខ្សែប្រានទាំងភ្នែកអូចាំរអនុសាចុងក្រោយយើងគ្មានវាសនាលែងបានក្បែរបងទីទេពេលនិងបែកគ្នាហើយមិនដឹងឡើយនៅនឹងគេខំរៀនបំភ្លេចតែតែបំភ្លេចមិនបានក៏ចងចាំទាំងអគឺជាការរំខានបើបំភ្លេចមិនបានហើយធ្វើឲ្យលើអូនវិញអូ
ូនពូកែសំដែងពូកែទឹកភ្នែកបងសុំចោចាញ់លើដៃស្រីហើយអូនសុំបានមានតែបងទេអ្នកឈឺទោះអងវយយ៉ាងណាក៏អូនមិនហើយដូចធ្វើជាឈឺជំនួសបងអូនសុំបាយបងអូនកុំយំឡើយនេះជាល្បិចត្រានត្រាយលះបាំងរឿងកំឡងអូនសុំបាយបងលួចក្បត់ក្រោយខ្នងនេះជាល្បិចនោះល្អស្មានបងមិនដឹងអូនសុំបាយបងអូនកុំយំឡើយល្មមឈប់សំដាញ់ហើយកុំធ្វើអាណិតបងអូនសុំបាយបងតែចុះនោះឡងជាតិនេះជួបស្នេហ៍ស្នងចាត់ទុកថាជាកម្មអ្នកឈឺទោះអងវយយ៉ាងណាក៏អូនមិនហើយដូចធ្វើជាឈឺជំនួសបងអូនសុំបាយបងអូនកុំយំឡើយនេះជាល្បិចត្រានត្រាយលះបាំងរឿងកំឡងអូនសុំបាយបងលួចក្បត់ក្រោយខ្នងនេះជាល្បិចនោះល្អស្មានបងមិនដឹងល្មមឈប់សំដាញ់ហើយកុំធ្វើអាណិតបងអូនសុំបាយបងតែចុះនោះឡងជាតិនេះជួបស្នេហ៍ស្នងចាត់ទុកថាជាកម្មបងរឿងកំឡងបងសុំបែកអូន
នេះជួបស្នេហ៍ស្នងចិត្តទុកថាជាកម្មใจเพลย์เรียงคลุนมุยปูแกงอมุยติดมันปูแกลวงสกจิตชื่อเรียงคลุนหายก็ปูนยมสงันสงันนักเกนั่งมันเห็นชาติเตยเกอ้นก็จนคลั่งได้สมตงคลายเท่าริ้งคลูนมันเจตามอองพอให้มันแจ้ลุงลมเปลได้บัดบองสูนเติบดึงคลูนท้าสตายกราวជីវ៉ាយ៉ាងណាក៏យ៉ាងណឹងទៅព្រោះគេឡែងត្រូវការមិនបានលួងជីវ៉ាមួយពេលខ្លីអូនមានគេបាត់
ចិត្តខ្លាំងដែរសំទុំខ្លាចថោរៀងខ្លួនមិនចេះតាមអង្គហើយមិនចេះលួងលោមពេលដែលបាត់បង់ស្មួនទើបដឹងខ្លួនថាស្ដាយបាត
អារម្មណ៍ខំទេរូបខ្ញុំស្រាប់តែខ្លាចមេឃភ្លឺទិសកោងងឹតស្រែកក៏ស្រែកមិនឮមានជុំនេះខ្លាចអរីកាត្រឹមដៃពីអោខ្ញុំកំដខ្ញុំយំបានកលអមិនបាច់សួននំត្រឹមនៃកំដចង់ស្រែកខ្លាំងខ្លាំងណាស់លែងអារម្មណ៍កុំខឹងញ៉ាំងធ្លាប់នឹងដឹងស្ថានភាពនេះជួបរឿងដូចខ្ញុំអ្នកនឹងបានយល់ច្បាស់អារម្មណ៍ខ្វះកម្លាំងចិត្តបរឿងដូចខ្ញុំអ្នកនឹងបានដឹងច្បាស់អារម្មណ៍ខ្វះកំឡុងចិត្តក៏មានអារម្មណ៍ខ្ញុំយំអ្នកបាយសំងំមិនខ្វល់ទឹកភ្នែកខ្ញុំហូរអ្នកថាកម្មផលពេលខ្ញុំដេញដោលអ្នកផ្ដល់ចម្លើយថាសងមនុស្សមានបេះដូងទើបអាចរស់បានចង់បានពេលនេះខ្ញុំគ្មានបែដូគិតច្បាស់មែនទេថានឹងអាចសងបេះដូងដែលបានយកពីជីវិតខ្ញុំនៅថ្ងៃមុនពេលឮពាក្យថាសងខ្ញុំអាណិតអ្នកចង់ពាក្យច្រើនណាស់ពាក្យសងហើយមកសុំក្តីមេត្តាខ្ញុំព្រមលេបទឹកមេត្រាបំភ្លេចគ្រប់យ៉ាឈប់ប្រើពាក្យសងជន់ឆ្លីចិត្តខ្ញុំ
ើជាអួតអាងយ៉ាងណាចុងក្រោយអ្នកមិនអាចសងទោះក្នុងជាតិនេះឬជាតិណាសងខ្ញុំមិនអង biết song chốn chli chất khnhom cùng một song đai thua chi uất ang yang na trong cõi nẻ mần ách song tu khnhom chiet ni rư chiet na song khnhom mần ong ខ្លាំងក៏គ្មានអ្នកលើមើលប្រ
់ទឹកភ្នែកហូរស្រង់ដងលើ iPhone តើត្រូវរំបែបណាពេលដែលគ្មានរំស្ងួនពីផងលោកប្រែស្រពូនបាត់អូនបងបាត់វៃវៃនឹកមនុស្សម្នាក់ធ្លាប់ខំនឹកមនុស្សធ្លាប់ស្រឡាញ់គេនឹងបានចាចេញឲ្យខ្ញុំនៅតោយ៉ាងនឹកមនុស្សម្នាក់ធ្លាប់ខំធ្លាប់តែឆាតបញ្ញាសាគេធ្លាប់សន្យាថាមិនទៅណាចោលបរោះម្នាក់នឹកមនុស្សម្នាក់ធ្លាប់ខំនឹកមនុស្សធ្លាប់ស្រឡាញ់គេនឹងបានចាចេញឲ្យខ្ញុំនៅត